ឃុំនឹងមានខ្មោចចាគេនិយាយគ្រប់គ្នានេះវើយមកចតឡានអីចំកន្លែងដើរចង់បាក់ជើងអឺសួស្ដីអ្នកទាំងអស់គ្នាឥឡូវពួកបង3នាក់នេះកំពុងតែមកក្នុងភូមិដែលព្រៃស្ងាត់ហ្នឹងហើយកន្លែងព្រៃស្ងាត់និយាយថាបងកំពុងមកនៅកន្លែងហ្នឹងពេលដែលយើងចូលមកពីមុនអ្នកភូមិគេប្រាប់ថាកន្លែងនេះកន្លែងមកក្នុងភូមិហ្នឹងមកចឹងនេះសមាជិកនឹង3នាក់បាទហើយឥឡូវហ្នឹងពួកយើងកំពុងតែបិញបេះបេះសកកម្មដើរមើលខ្មោចខ្មោចថតខ្មោចចៃជួងហើយជួងមួយមើលហើយថតខ្មោចអត់ទេយើងមិនចាញ់ទេជិះខ្លាចខ្មោចខ្លាចខ្មោចចាំមកនឹងគេទេសួស្ដីបងប្អូនទាំងអស់គ្នាពួកខ្ញុំទាំង3នាក់នេះឥឡូវមកដល់ភូមិមួយហើយគឺភូមិដ៏ស្ងាត់បាទហើយឮលើបែរតែមានខ្មោចទៀតត្រូវទេហ្នឹងឥឡូវបងប្អូនទាំងអស់គ្នាចង់ដឹងគឺទៅតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាទាំង3នាក់អូខេអញ្ជើញបាទដើម្បីស្វែងរកផ្ទះអ្នកភូមិបាទដើម្បីសួរអំពីទីតាំងនៅទីនេះមានខ្មោចពិតប្រកបឬមែនឥឡូវយើងចូលដល់ព្រៃរៀងស្ងាត់ទៅហើយណាមិនតាន់បានជួបអ្នកភូមិមួយទេបាទអូបែរនេះបានចូលគឺអូបងទីតាំងនេះមានខ្មោចទេបងបងអំបាញ់មិញនេះពួកខ្ញុំទាំង3នាក់បានជួបមួយអ្នកភូមិហ្នឹងហើយបានជួបមួយអ្នកភូមិហើយពួកគាត់ពួកខ្ញុំសួរពួកគាត់បាទពួកគាត់អត់មានចម្លើយមួយជាមួយពួកខ្ញុំសោះបាទដូចជាមានរឿងអ្វីចម្លើយនៅក្នុងភូមិនេះហើយគាត់អ្នកភូមិនឹងហ្នឹងហើយតាំងដែរដូចជាមិនមែនហ្នឹងហើយមើលមុខគាត់ក៏ដូចជាភ័យហ្នឹងហើយបាទឥឡូវបងប្អូនទាំងអស់គ្នាចាំតាមដានជាមួយពួកខ្ញុំបាទហ្នឹងបន្តិចទៀតនេះពួកខ្ញុំចូលទៅមុខទៀតបាទហើយហ្នឹងតោះឥឡូវទាំងអស់គ្នាទៅទៀតតោះតោះឯងត្រូវតែស្លាប់ហើយអាត្រូវតែស្លាប់ទាំងអស់
ត្រូវតែស្លាប់ទាំងអស់ជួយឡានទៅវើយមកយ៉ាងមកជិះឡានទេអឺអញថាឲ្យកុំឲ្យពួកឯងមកឲ្យពួកឯងមកអញ្ចឹងហ៎អានេះវាប្របួនឯងហើយហើយពេលមានរឿងមកចោលគ្នាតម្នាក់ឯងចឹងមកឯងឡើងទៅអត់ឆេះទេមកហើយនោះអាយមើលឯងទៅខោយអានេះ